ចាំឲ្យរាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរមានការទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវចាដូចជានៅខាងក្រោយនេះខ្ញុំនេះហើយជាពិសេសអ្នកដែលទិញដល់គីឡូថែមជូនឲ្យប្រាំគីឡូចាហើយក្នុងនោះផងដែរក៏មានជាប្រភេទដំណាំថ្នាំដំណាំថ្នាំនេះជួយសម្រួលដល់ការទទួលបង់របស់បងប្អូនទាំងអស់គ្នាចាអ្នកដែលទល់លាមកច្រើនថ្ងៃអ្នកដែលចង់សម្រួលគីឡូអ្នកដែលមានខ្លាញ់ក្បាលពោះច្រើនចាអ្នកទាំងអស់គ្នាអាចមកជឿជាមួ